សូវត្រូវបាត់ចម្រៀងមួយឈុតមិនខ្ចីទេបងមកឲ្យជួយដាក់ចម្រៀងឆាមើលជួយដាក់ចម្រៀងឲ្យត្រូវទីមើលអូនដាក់បាយទៅបាត់បុរាណអឺនេះដាក់បាត់ម៉ាក់ធំមកអីមកអូដាក់បាត់អីគេទុំទាវអីទុំទាវអូតានឹងជាប់កុំពីតាយអត់ដឹងដែរហេឡូណប់ចិត្តទាំងអស់គ្នាខានជួបចៃដណាតាមខ្លួនយូរហើយណាចាឥឡូវនេះចៃដណាមកបែបសម័យលងវែងសម័យលងវែងម្ដងណាចាមកបែបសេដ្ឋីនេះបែបសម័យលងវែងព្រះអូអូអានស្រាប់តាមចាអរគុណបងអងលោកហើយអញ្ជើញជាវព្រេងមកសើព្រេងមកសើfong ទឹកមួយបងព្រីសេវាកម្មទឹកជូន 25 ខែក្រុងណាបងណា
មកឈុត30បងប្អូនណាចាយក2ឈុត50ផលមួយណាបងអាចធ្វើការតលាក់លេខទូរស័ព្ទបងទីតាំងបានណាបងណាតបបានហើយលេខប៉ុណ្ណឹងបានហើយជាងថតចាំនេះអូនអូននេះចុះស្អាតណាស់បងអរគុណច្រើនបងនិយាយទៅផលិតផលយើងមានគ្រប់មុខថ្ងៃហ្នឹងយើងទិញប្រម៉ូសិនតែម្ដងណាបងណាសម្រាប់បងបងទិញជាមួយនឹងឈុតមុខ1ថែមជូនជាមួយនឹង form 1សម្រាប់បងបងទិញជាមួយនឹងឈុតមុខ2ថែមជូនជាមួយនឹង form 2ថែមជូនជាមួយនឹងសរុំ2ថែមជូនជាមួយនឹង form 1ហ៎បង free សេវាកម្មដឹកជូន25ខាត់ក្រុងតោះសម្រាប់បងបងណាដែលចង់បានផលិតផលបងអាចធ្វើការតលាក់លេខទូរស័ព្ទបងទីតាំងបានណាបងសម្រាប់លេខចុះច្បាស់យើងឥឡូវមានប្រម៉ូសិនដូចគ្នាបងសម្រាប់បងបងចង់បានជាមួយនឹងលេខមួយកប៉ុង30ដុល្លារថែមជួយជាមួយនឹងស្មាហ្វ្រីសេវាកម្មដឹកជញ្ជូន25ខាត់ក្រុងណាបងណាហើយសម្រាប់បងបងចង់បានជាមួយនឹងសាប៊ូដុសសរបស់យើងបងសាប៊ូយើងមកដបត្រឹមតែ10ដុល្លារបងពេញទិញពី10ឥឡូវ18ហ្វ្រីសេវាកម្មដឹកជញ្ជូន25ខាត់ក្រុងដូចគ្នាបងបងទិញអីក៏ថែមដែរថ្ងៃនេះហ៎បងហ្នឹងត្រូវដាក់ចូលក្នុងកញ្ចែតើបងតើសម្រាប់បងបងចង់បានផលិតផលបងធ្វើការតលាក់លេខទូរស័ព្ទបងទីតាំងស្អាតខ្លាំងណាស់អរគុណច្រើនបងអូយស្អាតសង្ហាសោះឲ្យស្រឡាញ់ណាស់អរគុណអរគុណច្រើនបងចង់ចាស្អាតទៀតហើយពីតើថ្ងៃហ្នឹងចាយគាត់ support ចិញ្ចើមថ្មីបងតោះសម្រាប់បងបងណាចង់បានជាមួយនឹងផលិតផលបងអាចធ្វើការតលាក់លេខទូរស័ព្ទបងទីតាំងបានបងសម្រាប់បងបងចង់បានជាមួយនឹងម៉ាស់បងម៉ាស់យើងក៏មានប្រម៉ូសិនដែរណាបងណាម៉ាស់យើងមួយប្រអប់10ដុល្លារបងប្អូនទិញពីរប្រអប់ឥឡូវត្រឹមតែ18ដុល្លារទេបងបងទិញមួយប្រអប់ថែមជូនទៅជាមួយនឹងទឹកអប់មួយបងបងទិញពីរពីរថែមជូនជាមួយនឹងទឹកអប់ពីរថែមជូនជាមួយនឹងកលផាត់ផ្នែកមួយភ្លាមភ្លាមហ្វ្រីសេវាកម្មទឹកជញ្ជូនណាបងណាចាអត់ចែកលុយហ្វេនទីទេអត់តមានហ្វេមីលីបងតាមលុយតោះសម្រាប់បងបងណាដែលចង់បានបងធ្វើការតលាក់លេខទូរស័ព្ទបងទីតាំងបងរៀបទៀតសិនមករៀបទៀតសិនមកនេះគេថាចាយស្អាតខ្លាំងមែនទែនបងអូនអាចខមមិនបានដាក់នេះចាយស្អាតខ្លាំងពេកគួរឲ្យស្រឡាញ់អរគុណបងអរគុណយីតថ្ងៃនេះចាយលេងឈុតធំហ្មងបងអូនមិនថតតែមួយឈុតហ្នឹងណាបងអូនអរគុណថតច្រើនឈុតអញ្ចឹងបងអូនណាដែលចង់បានផលិតផលបងអូនណាដែលចង់មើលចាយពីដើមរហូតដល់ចប់បងប្អូនកុំភ្លេចណាតាមដានជាមួយនឹងការ live របស់យើងបានណាបងប្អូនអរគុណហើយបងប្អូនអរគុណកុំភ្លេចជួយ support ជាមួយនឹងផលិតផល NP ផងគឺយើងថែមជូនយើងហ្វ្រីច្រើនខ្លាំងមែនតើសម្រាប់ថ្ងៃហ្នឹងបងអូនចា៎នៅខ្វះទៀតអូនក្លើផ្នែកក្លើផ្កាល់ក្លើផ្កាល់ទៀតខ្វះទៀតផលិតផលមានចា៎ថ្ងៃនេះស្អាតនេះអរគុណច្រើនបងចា៎ថ្ងៃនេះតែងបែបបុរាណបងអូនចា៎ផលជាមួយនឹងផលិតផលអញ្ចឹងណា
សិរបងបងណាដែលចង់មកចង់មើលឆែពាក់ឈុតអីគេខ្លះបងអូនកុំភ្លេចតាមដានទស្សនាការ live របស់យើងណាបងអូនទាំងអស់គ្នាចា៎ហើយវារៀបថ្ងៃនេះអត់វាទេចាស្អាតណាស់អរគុណច្រើនបងតើបងបងណាចង់ស្អាតដូចចាបងអូនកុំភ្លេចប្រើប្រាស់ជាមួយនឹងផលិតផល NNP បងឈុតមុខយើងទិញមួយឈុត30ដុល្លារបងទិញ2ឈុត50ដុល្លារបងតើសម្រាប់បងបងណាដែលចង់បានជាមួយនឹងស្បែកមុខម៉ត់រលោងបងប្អូនកុំភ្លេចណាជាមួយនឹងឈុតមុខ NMP ក៏ដូចជាសម្លៃទឹកដែរ NMP បងអូនទាំងអស់គ្នាចា៎ចា៎ទីតឈុតមុខរបស់យើងគឺថាលាបទៅគឺស្អាតភ្លាមតែម្ដងណាបងលេយក6មកទុករៀបថតតិចទៀតថតទៀតចា៎ស្អាតអរគុណបងអរគុណហើយសម្រាប់បងបងណាដែលចង់បានជាមួយនឹងសបូបងសម្រាប់បងបងណាដែលមានបញ្ហាស្បែកខ្មៅស្អាតលាបអីក៏អត់សខាត់ស្បែកខ្ជិលខាត់ស្បែកអីអាចជ្រើសរើសជាមួយនឹងសាប៊ូយើងបានបងសាប៊ូរបស់យើងមួយដបត្រឹមតែ10ដុល្លារទេបងមួយដប10ដុល្លារបងទិញ2ដបឥឡូវ18ដុល្លារណាបងណា free សេវាកម្មដឹកជញ្ជូនដូចគ្នាបងបងទិញមកឥឡូវក៏ប្រម៉ូសិនដែរណាបងមកយើងមួយប្រអប់ត្រឹមតែ10ដុល្លារបងទិញ2ប្រអប់តែណាកុំយល់បងអត់យល់បងជួយខមមិនម្ដងទីមកណាបងណាស្អាតណាស់ចាយអរគុណច្រើនបងដាលីខ្មៅវាចូលខ្មៅអត់ទេចាយសុំពីបលឺស្អាតើបងបងណាដែលចង់បានជាមួយនឹងផលិតផលបងអាចធ្វើការតលាក់លេខទូរស័ព្ទបងទីតាំងបានណាបងណាបងបងចង់បានជាមួយនឹងឈុតមុខបងឈុតមុខរបស់យើងមួយឈុតត្រឹមតែ30ដុល្លារទេបងមួយឈុត30ដុល្លារសម្រាប់បងបងណាដែលចង់បានជាមួយនឹង2ឈុត50ដុល្លារហ្វ្រីសេវាកម្មដឹកជញ្ជូន25ក្រុមយើងធ្វើការប្រម៉ូសិនជាមួយនឹងហ្វូន2ជាមួយនឹងសរុម2ហ្វូន1បងបងតាំងថ្ងៃនេះគឺថាយើងបញ្ចុះតម្លៃហើយយើងថែមជូនបងប្អូនច្រើនខ្លាំងមែនទែនសម្រាប់បងប្អូនណាដែលចង់ចូលជាតំណាងចែកចាយក៏ចំណេញដែរបងចង់ចូលជាតំណាងចែកចាយក៏ចំណេញបងអូនចង់យកទៅលក់បន្តយកទៅប្រើប្រាស់អីក៏ចំណេញដែរណាបងអូនទាំងអស់គ្នាចាតោះសម្រាប់បងបងណាដែលចង់បានបងធ្វើការតលាក់លេខទូរស័ព្ទបងទីតាំងបានណាបងសម្រាប់បងបងនៅក្រៅប្រទេសក៏បងអូនអាចទិញបានដែរណាបងបងនៅក្រៅប្រទេសក៏អាចទិញបានដែរស្អាតណាស់មេអរគុណ